អូអានេះពុះលឺសោខុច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 ហើយចាំមើលដល់ពេលដែលកាត់ត្រូវក្បាលមួយទឹកអត់ពុះទេទឹកអត់លឺខុចខុចនេះពូលឺខុចខុចអូខ្លាំងដល់ពេលដែរយើងតើត្រូវនឹងក្បាលមួយយើងត្រូវក្បាលមួយរីដាក់ទៅអូលូខ្លាំងលឺសំឡេងតក់ដល់ទៅពេលអត់ធ្វើក្បាលមួយអត់លឺសំឡេងតក់អូខ្លាំងនឹងត្រូវក្បាលមួយតែត្រូវក្បាលមួយអត់លឺសលេងទេដល់ទៅពេលលើកជើងលឺសលេងទឹកពុះខុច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 ប
េលត្រូវក្បាលមាន់ទេអត់ឮសលេងពុះខ្លាំងទេវាដាក់ចេះលឺខ្លាំងនៅពេលហើយក្បាលមាន់